ទីមានតម្រៃប៉ូឡូនប្រញាប់ថាប៉ូឡូននឹងលើកទ័ពចូលប្រទេសអ៊ុយក្រែនអន្តរាគមន៍កងទ័ពអ៊ុយក្រែនបារុស៊ីបាញ់អាវុធនុយក្លេអ៊ែរលើទឹកដីអ៊ុយក្រែនប្រធានាធិបតីប៉ូឡូនអង់ឆេឌូដាបានថ្លែងដោយប្រមាណថាវាជាការពិតណាស់គ្រោះថ្នាក់យ៉ាងខ្លាំងទៅលើប្រជាជននៃប្រទេសអ៊ុយក្រែននិងប៉ះពាល់យ៉ាងខ្លាំងដល់អរ៉ុបខណ្ឌការទីផងដល់រុស្ស៊ីបាត់ការវាប្រាប់បិញកំទេចរោងចក្រធម្មពលនុយក្លេអ៊ែររបស់អ៊ុយក្រែនដែលហេតុការនេះវានឹងនាំទៅរកប៉ូឡូនត្រូវតែអន្តរាគមន៍ភ្លាមៗគឺត្រូវតែជួយអ៊ុយក្រែនយោងតាមការចុះសាយរបស់បណ្ដាញផ្សាយព័ត៌មាន MSN កាលពីថ្ងៃទី27កញ្ញានោះប្រធានាធិបតីប៉ូឡូនអង់ជេឌូដាបានធ្វើការតបសម្គាល់ដូចនេះនៅពេលដែលចារតកម្មរបស់អ៊ុយក្រែនឲ្យដឹងថារុស្ស៊ីបានត្រៀមរួចហើយដើម្បីវាយកំទេចរោងចក្រធម្មពលនុយក្លេអ៊ែររបស់អ៊ុយក្រែននៅតំបន់សាពូរីស៊ីយ៉ាភាគខាងត្បូងប្រទេសនៅរោងចក្រពីរទៀតរបស់អ៊ុយក្រែននៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនប្រធានាធិបតីប៉ូឡូនបានបញ្ជាក់ថាវាជាអន្តរាយធំធេងបារម្ភចាក់ទាំងនោះត្រីកំទេចគឺអ្វីៗវានឹងកាត់មានទៅលើប្រជាជននៅតំបន់នោះយ៉ាងធ្ងន់ធ្ងរបំផុតហើយថាប្រសិនបារុស៊ីធ្វើដូចនេះវិញគឺប៉ូឡូនចាំបាច់ត្រូវអន្តរាគមន៍ជាបន្ទាន់លោកអង់ជេដូដាបានថ្លែងដូចនេះនៅពេលដែលលោកមានវត្តមាននៅឯមហាសន្និបាតអង្គការសហប្រជាជាតិលោកបានថ្លែងដូចនេះក្រោយពីលោកបានជួបប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីរ ហ្សេឡែនស្គីនៅទីក្រុងយូជកផងដែរការថ្លែងរបស់ប្រធានាធិបតីប៉ូឡូនដូចនេះក៏ស្របពេលដែររដ្ឋមន្ត្រីការបរទេសនៃប្រទេសអ៊ុយក្រែនអង់ឌ្រីស៊ីប៊ីហាបានប្រមាណកាលពីខែទី21កញ្ញាថារុស្ស៊ីបានរៀបរយរួចហើយដឹកកងទ័ពនិងអាវុធរបស់ពួកគេដើម្បីវាយប្រហារឲ្យចំរោងចក្រធម្មពលនុយក្លេអ៊ែររបស់ប្រទេសអ៊ុយក្រែនដែលលោកសេឡែនស្គីបញ្ជាក់ថាយោងតាមការបង្ហាញពីក្រុមចារកម្មនោះគឺរោងចក្រទាំងនោះប្រឈមមុខយ៉ាងពិតប្រាកដពីការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ីរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនក៏ដូចជាប្រធានាធិបតីវ៉ូឡូឌីមីរ ហ្សេឡែនស្គីបានថ្លែងពីព្រមព្រៀងគ្នាផងដែរនៅទីក្រុងញូវយ៉កទីដែលពួកគាត់ទៅចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិលោកហ្សេឡែនស្គីបានថ្លែងថារោងចក្រធម្មពលនុយក្លេអ៊ែររបស់អ៊ុយក្រែនដែលមាន3នៅលើទឹកដីរបស់ខ្លួនជាពិសេសរោងចក្រធម្មពលនុយក្លេអ៊ែរដ៏ធំបំផុតរបស់អឺរ៉ុបនៅលើទឹកដីនៃប្រទេសអ៊ុយក្រែននៅតំបន់សាពូរីស៊ីយ៉ាកំពុងតែក្លាយជាមុខសញ្ញាយ៉ាងគ្រោះថ្នាក់បំផុតព្រោះតរវ៉ារុស្ស៊ីអាចនឹងកំទេចរោងចក្រនេះលោកប្រធានាធិបតីប៉ូឡូនអង់ឆេឌូដាបានថ្លែងថាពួកប្រជាពលរដ្ឋត្រូវយល់អំពីស្ថានភាពដែលអ៊ុយក្រែនប្រឈមមុខដូចនេះហើយថារុស្ស៊ីបើវាប្រហារចូលទៅទីតាំងតំបន់រោងចក្រធម្មពលនុយក្លេអ៊ែរគឺរុស្ស៊ីមានផែនការពិតប្រាកដណាស់ក្នុងការវាយបំផ្លាញរោងចក្រទាំងនេះដើម្បីបង្កឱ្យមានការសាយភាយវិស្វកម្មប៉ះពាល់ដល់អាយុជីវិតនិងកងទ័ពរាប់មើលប្រាប់សែតកលោកអង្គឆេឌូដាបានថ្លែងថាពួកបច្ចិមប្រទេសត្រូវតែផ្តល់ជំនួយជីវិតទាន់គឺត្រូវបញ្ជូនអ្នកជំនាញការផ្នែកធម្មពលនុយក្លេអ៊ែរនិងផ្នែកគីមីវិទ្យាទៅកាន់ប្រទេសអ៊ុយក្រែនដើម្បីឲ្យពួកគេជួយទប់ទល់ករណីដែលរោងចក្រធម្មពលនុយក្លេអ៊ែរអាចវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីតែលោកនៅតែប្រមាណថាប៉ូឡូនមានសមត្ថភាពខ្លាំងក្នុងការបញ្ជូនទ័ពជួយអន្តរាគមន៍កងទ័ពអ៊ុយក្រែនប្រពលនៅអ៊ុយក្រែនជាប្រទេសដែលមានសិទ្ធិសញ្ញាយុទ្ធារួមគ្នា
តែបញ្ជាក់ពីការត្រូវជួយគ្នាទៅវិញទៅមកសូមបញ្ជាក់ថាមិនមែនមានតែប្រទេសប៉ូឡូនទេដែលសន្ទ្រឹងចាំលើកពពចូលទៅអន្តរាគមជួយគាំទ្រអ៊ុក្រែនករណីដែលរុស្ស៊ីកំរាមវាប្រាប់អាវុធនុយក្លេអ៊ែរទៅលើទឹកដីអ៊ុក្រែននោះក៏មានប្រទេសជាច្រើនទៀតដែលរកការកើតតែប្រាជ្ញាចង់លើកតរបស់ពួកគេចូលទៅខាងក្នុងទឹកដីរបស់អ៊ុក្រែនបើអ៊ុក្រែនត្រូវការជាបន្ទាន់ជាពិសេសបើប្រជាជនអ៊ុក្រែនរងគ្រោះដោយសារតែការវាប្រាដោយគ្រាប់នុយក្លេអ៊ែររបស់រុស្ស៊ីប្រធានាធិបតីប៉ូឡូនអង្ជេដូដាបានថ្លែងថាបើអ៊ុក្រែនរងការវាយប្រហារដោយគ្រាប់នុយក្លេអ៊ែរតាក់ទិកវាដល់ពេលហើយដែរពួកណាតូដំណើររកខាងកើតត្រូវធ្វើសេចក្តីសម្រេចក្នុងការចាប់យកសង្គ្រាមថ្មីជាមួយនឹងរុស្ស៊ីដែលរុស្ស៊ីកំពុងធ្វើសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុក្រែនតែគេនឹងថាកាលពីអំឡុងខែមីនាប្រទេសជាច្រើនប្រកាសថានឹងបញ្ជូនទ័ពរបស់ពួកគេចូលទៅប្រទេសអ៊ុក្រែនជាពិសេសប្រធានាធិបតីបារាំងអ៊ីម៉ានុយអ៊ែលម៉ាក្រុងបានប្រមានថាបើខ្សែការពារជួរខាងមុខរបស់អ៊ុក្រែនត្រូវវាយបំបែកអស់នោះវាដល់ពេលហើយដែរបារាំងនិងប្រទេសជាច្រើនទៀតត្រូវសម្រេចបញ្ជូនទ័ពចូលជួយកងទ័ពអ៊ុក្រែនប្រទេសលីទុយានីឡាទ្វីអេសទូឌីអតីតរដ្ឋរបស់សហភាពសូវៀតតែតាំងចិត្តខ្ពស់ឲ្យថាពួកគេនឹងជួយកងទ័ពអ៊ុក្រែនបើកងទ័ពអ៊ុក្រែនអស់សមត្ថភាពក្នុងការធ្វើសង្គ្រាមទប់ទល់នឹងការវាយលុករបស់កងទ័ពរុស្ស៊ីតាមយ៉ាងទៀតបើករណីរុស្ស៊ីវាយប្រហារគ្រាប់នុយក្លេអ៊ែរចូលទឹកដីអ៊ុក្រែនគឺពួកគេត្រូវបញ្ជូនទ័ពគីទ័ពមកពីអង្គភាពប៉េតិហ៊ីនដើម្បីចូលទៅជួយប្រជាជនអ៊ុក្រែនការសាយភាយវិសុសកម្មគឺជាអំពើដ៏គ្រោះថ្នាក់បំផុតវាប៉ះពាល់ធ្ងន់ធ្ងរណាស់ដល់អាយុជីវិតរបស់ប្រជាជនបើវារងការវាយប្រហារនោះវិសុសកម្មរបស់រោងចក្រនុយក្លេអ៊ែរនឹងត្រូវផ្ទុះហើយចាំមិនចាំងការសាយភាយអាវុធនុយក្លេអ៊ែរគឺពីពេញអឺរ៉ុបទៀតផងមិនត្រឹមតែនៅលើទឹកដីនៃប្រទេសអ៊ុក្រែននោះទេដូចនេះហើយបានជាទីបញ្ជាការធម្មពលអាតូមិកអន្តរជាតិបានបញ្ជូនភ្នាក់ងាររបស់ពួកគេទៅប្រចាំការនៅរោងចក្រទឹកអស់របស់អ៊ុក្រែនដែលដើរដោយធម្មពលនុយក្លេអ៊ែរនោះដើម្បីជួយក្នុងអន្តរាគមន៍ណាមួយបើករណីនៃការរំប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីប៉ុន្តែទីភ្នាក់ងារធម្មពលអាតូមិករបស់អង្គការសហប្រជាជាតិពួកគេបានទទួលដល់ភាគីប្រជាជនទាំងអស់មិនត្រូវបាញ់ផ្លោងធ្លាក់ក្បែរនឹងតំបន់រោងចក្រនោះទេព្រោះចាំចាំមានប៉ះពាល់ធ្ងន់ធ្ងរណាស់គឺការព្រីចាំរោងចក្របង្កឲ្យកាប់ទុកវិសុសកម្មនុយក្លេអ៊ែរតែយ៉ាងណាក៏ដោយរុស្ស៊ីក៏តែងតែប្រាប់ទៅទីភ្នាក់ងារធម្មពលនុយក្លេអ៊ែរអន្តរជាតិថារុស្ស៊ីក៏មានការព្រួយបារម្ភផងដែរពីការដែលទ័ពអ៊ុក្រែនអាចវាយបាញ់ក្រុមកម្លាំងធំចាំរោងចក្រធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីនៅក្នុងទឹកដីរបស់ខេត្តគូដែលនៅពីនេះកងទ័ពអ៊ុក្រែនស្ថិតនៅក្នុងខេត្តគូរួចទៅហើយហើយពួកគេកំពុងតែធ្វើចលនាវាយប្រយុទ្ធគ្នាជាមួយនឹងការវាយបករបស់កងទ័ពរុស្ស៊ីរោងចក្រធម្មពលនុយក្លេអ៊ែរមួយនៅក្នុងខេត្តគូនោះវាស្ថិតនៅតែប្រមាណជាង30គីឡូម៉ែត្រប៉ុណ្ណោះពីភីទីម្ខាងនៃកងទ័ពអ៊ុក្រែនអាជ្ញាធរនៅក្នុងខេត្តគូបានចេញសេចក្តីស្នើដល់ភាគីទាំងអស់អជីវផតពីការវាយចំរោងចក្រធម្មពលនុយក្លេអ៊ែរនៅក្នុងខេត្តគូនេះអាជ្ញាធរក្នុងខេត្តគូបាននិយាយថាអ៊ុក្រែនត្រូវតែទទួលខុសត្រូវប្រសិនបើរោងចក្រធម្មពលនុយក្លេអ៊ែររបស់ខេត្តគូត្រូវបំផ្លាញហើយបង្កឲ្យផ្ទុះពីសុសកម្មយ៉ាងធ្ងន់ធ្ងរនោះអាដាមសេនីគីរីឡូម៉ាន់ដាណៅបានថ្លែងថាអ៊ុក្រែនមានចេតនាក្នុងការវាយប្រហារកំទេចរោងចក្ររបស់រុស្ស៊ីនៅក្នុងទឹកដីនៃខេត្តគូនោះទេ
ប៉ុន្តែលោកប្រមានថាអ៊ុយក្រែនទេតែកំពុងដាក់ការសង្ស័យនិងចោទទៅរុស្ស៊ីថាបើសង្គ្រាមដល់ដំណាក់កាលចុងក្រោយរបស់រុស្ស៊ីទៅលោកឡាឌីវីពូទីនទំនងនឹងបាញ់ទៅទិចរំចាក់ថាមពលនុយក្លេអ៊ែររបស់អ៊ុយក្រែនដែលជាពំរឹកនោះទីព្រោះរុស្ស៊ីចាំបង្កវិនិច្ឆ័យកម្មនៃការសាយភាយវុធនុយក្លេអ៊ែរយ៉ាងខ្លាំងលោកគីរីឡូវ៉ាន់ដាណាវ៉ាបញ្ជាក់ថារុស្ស៊ីបើមិនហ៊ានវាប្រាដោយក្បាលគ្រប់នុយក្លេអ៊ែរចូលខាងក្នុងទឹកដីរបស់អ៊ុយក្រែនគឺរុស្ស៊ីអាចនឹងបាញ់ប្រាកំទេចរោងចក្រថាមពលនុយក្លេអ៊ែររបស់អ៊ុយក្រែន